ខសំចម្រើនពោញោមញាតពុទ្ធបរិស័ទបងប្អូនជនរួមជាតិទាំងក្នុងប្រទេសក្រៅប្រទេសព្រោះហើយគណៈពេលនេះស្មារតីលួនសវ៉ាតក៏កំពុងមានវត្តមាននៅកន្លែងឆ្លាក់ព្រះព្រោះកន្លែងឆ្លាក់ព្រះពីថ្មភ្នំនៅម្ដុំភ្នំសន្ទុកខេត្តកំពង់ធំដែលស្មារតីលួនសវ៉ាតបានអំពាវនាវបណ្ឌិបាតញាតញោមពុទ្ធបរិស័ទទៅក្នុងប្រទេសក្រៅប្រទេសដើម្បីកសាងព្រះពុទ្ធរូបអូកសាងព្រះពុទ្ធរូបពីថ្មភ្នំដើម្បីតម្កល់ទុកនៅក្រោមដើមឈើអូក្រោមដើមឈើទាំងក្នុងព្រៃសាគមសង់រុក្ខវឿនខេត្តឧត្តរមានជ័យទាំងព្រៃមេតាធម្មជាតិខេត្តកំពង់ស្ពឺអូអញ្ចឹងថ្ងៃនេះខ្មាសូមសម្ដែងថ្លៃអំណរអរគុណនឹងជួនបនជួនកសលបានដល់ញោមញាតពុទ្ធបរិស័ទបងប្អូនជួនរួមជាតិដែលមានសទ្ធាជ្រះថ្លាអូចូលបនកសាងព្រះពុទ្ធរូបណាតម្កល់ទុកជាការគោរពបូជាអូជាការគោរពបូជាពីពុទ្ធបរិស័ទផងហើយជាការគួងក្រោមដើមឈើដើម្បីបានជាមលប់ទជាតិជុំសក្កដមរមនីបានសក់បានជាដល់ព្រៃឈើសัตว์ព្រៃអូទាំងអស់នឹងផងច្រានពោដូច្នេះព្រះពុទ្ធរូបនេះគឺក្នុងមួយព្រះអង្គគឺ$400ពោហើយក្នុងនោះគឺថ្មសូមជូនបនជូនកុសលអាយុវណ្ណៈសុខៈពលៈពោកើតមានដល់លោកនេះដែលមានសទ្ធាជ្រះថ្លាថ្ងៃនេះគឺមានលោកបកសម្បត្តិអូលោកបកសម្បត្តិនិងអ្នកស្រីហុកច័ន្ទណរិតអូអ្នកស្រីហុកច័ន្ទណរិតព្រមទាំងកូនចៅរស់នៅទីក្រុងសាន់តាណារដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកពញោមមានញោមមានសទ្ធាជ្រះថ្លាជាវប្រពុតរូបមួយប្រអង្គផងដែរពអរគុណញោមបកសម្បត្តិញោមប្រុសបកសម្បត្តិនិងញោមស្រីហុកច័ន្ទណរិតនៅសាន់តាណាកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកពទី2សពឧបាសិកាទូនរៃពសពឧបាសិកាទូនរៃនិងឧបាសិកាទូនច័ន្ទរំពឧបាសិកាទូនច័ន្ទរំពនៅសាន់តាណាកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកពញោមក៏មានសទ្ធាជ្រះថ្លាជាវប្រពុតរូបមួយប្រអង្គផងដែរចរានពោហើយក្នុងនោះគឺលោកស្រេងស្រុនស្រេងពោញោមឧបាសកស្រេងស្រុនស្រេងព្រមទាំងកូនចៅរស់នៅទីក្រុងញូម៉ាឃេតពោខេតអង់តារីយ៉ូប្រទេសកាណាដាញោមក៏មានសទ្ធាជ្រះថ្លាជាវប្រពុតរូបមួយប្រអង្គផងដែរហើយឧបាសិកាងួនឈុនឡាយញោមឧបាសិកាងួនឈុនឡាយព្រមទាំងកូនចៅរស់នៅទីក្រុងប៉ារីសប្រទេសបារាំងពញោមឧបាសកាងួនឈុនឡាយក៏មានសទ្ធាជ្រះថ្លាជាវប្រពុតរូបមួយប្រអង្គផងដែរបងហើយអរគុណជាហោហែដល់ញាតិញោមពុទ្ធបរិស័ទបងប្អូនជឿនរំជាតិដែលបានចូលបុណ្យកសាងប្រពុតរូបពោកាលពីវគ្គទី1ពោកាលពីវគ្គទី1មានឧបាសកលោប៊ុនលេងព
ពោបាសតលោកប៊ុនលេងឧបាសិកាអ៊ីបឆៃគីមនិងកូនចៅនៅសាន់តាណាកាលីហ្វ័រញ៉ាអាមេរិកពោជាវប្រពុតរូបមួយប្រអងឧបាសិកាអ៊ីបឆៃហុងឧបាសិកាអ៊ីបឆៃហុងព្រមទាំងកូនចៅនៅទីក្រុងឡុងបិចរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកជាវប្រពុតរូបមួយប្រអងពោហើយនឹងឧបាសកលោមេងហូឧបាសកលោមេងហូនិងកូនចៅនៅទីក្រុងប៉ារីសប្រទេសបារាំងជាវប្រពុតរូបមួយប្រអងឧបាសិកាលោមេងខូនឧបាសិកាលោមេងខូននិងកូនចៅនៅទីក្រុងប៉ារីសប្រទេសបារាំងជាវប្រពុតរូបមួយប្រអងនិងឧបាសិកាតាន់កំប្រួនឧបាសិកាតាន់កំប្រួនព្រមទាំងកូនចៅនៅសាន់តាណាកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកជាវប្រពុតរូបមួយប្រអងហើយនឹងមកផ្នែកទៀតញោមឧបាសិកាសោភ័ណ្ឌខុនបងញោមឧបាសិកាសោភ័ណ្ឌខុនឬក៏ខុនសោភ័ណ្ឌណានៅទីក្រុងឡុងបិចរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកញោមក៏មានសភាចូលប្រពុតរូបមួយប្រអងផងដែរអញ្ចឹងជាហោហែអាត្មាភាពលូនសុវ័តសូមជូនបន់ជូនកសាលបានដល់ញោមញាតពុទ្ធបរិស័ទបងប្អូនជនរួមជាតិដែលមានសទ្ធាជ្រះថ្លាជាហោហែក្នុងការជៀវប្រពុតរូបនេះគឺយើងមានបំណងបងប្រាថ្នាគឺទី1ដើម្បីជាទីគោរពសក្ការៈបូជារបស់មនុស្សសត្វទេវតាមេព្រំណាសពគ្រប់ប្រការនៃពុទ្ធបរិស័ទអ្នកកាន់ពុទ្ធសាសនាណាហើយទី2គឺតម្កល់ទុកនៅក្រោមម្លប់ព្រៃឈើដើមឈើនៃព្រៃប្រក្សាដើម្បីឲ្យបានសេចក្តីសុខចម្រើនណាដល់កិច្ចការពារព្រៃឈើសត្វព្រៃពោដើម្បីបានសេចក្តីសុខទាំងមនុស្សទាំងសត្វទាំងសម្បត្តិធនធានធម្មជាតិផងដែរហើយទី3គឺដើម្បីបានបន់បានកសលបានសុខចម្រើនជាហោហែដល់ម្ចាស់ទៀងប្រធានតាមបន់គឺពុទ្ធពោជាមហាតេជោបូជាប្រពុតគឺមានដេជាមានអំណាចឈ្នះអមមាសត្រូវគ្រប់ទើសទីចរានពោដូច្នេះក្នុងដំណើរការកសាងប្រពុតរូបនេះគឺយើងកំពុងតែកំងកំងជាងពោមិនទាន់បានរួចរាល់នៅឡើយទេគឺកំងជាងចរានពោអញ្ចឹងជាងកំពុងតែដំណើរការឆ្លាក់ដូច្នេះនៅពេលដែលជាងឆ្លាក់ហើយបានយើងដឹកយកទៅតម្កល់ទុកនៅក្រោមដើមឈើដោយមានចាក់សាបមានធ្វើបលាំងឲ្យសមរម្យដើម្បីទុកជាការគោរពបូជានៃមនុស្សសត្វនានាជាពិសេសគឺដើម្បីបានសេចក្តីសុខចម្រើនដល់ព្រៃឈើសត្វព្រៃនៅពេលដែលព្រៃឈើគង់វង្សគឺអាចណាបង្កើតឲ្យទៅជាប្រព័ន្ធអេកូទេសចរធម្មជាតិហើយញោមញាតទៅលំហែកាយទៅមើលទឹកដីព្រៃឈើសត្វព្រៃក៏ញោមគោរពបូជាគោរពបូជាប្រពុតរូបក្រោមដើមឈើនេះនេះអញ្ចឹងទៅព្រោះអីព្រោះប្រពុតកាលប្រអងទ្រង់គង់ធរមាននៅឡើយប្រអងក៏មិនប្រងើយកំតើយក្នុងការការពារព្រៃឈើការការពារសត្វព្រៃនឹងការការពារសិទ្ធិមនុស្សសិទ្ធិសត្វនឹងសុខសន្តិភាពដែរគឺព្រះពុទ្ធតែងតែចូលរួមជាហោហែដូចជាព្រះអង្គប្រសូតត្រាស់ដឹងបរិណិព្វានគឺសត្វតែក្រោមដើមឈើអូប្រសូតត្រាស់ដឹងបរិណិព្វានសត្វតែក្រោមដើមឈើអញ្ចឹង
ឥឡូវយើងកសាងព្រះពុទ្ធរូបនេះក៏ដូចគ្នាតម្កល់ទុកក្រោមដើមឈើដែរណាដើម្បីជានិមិត្តរូបដោយកាលដែលព្រះពុទ្ធទ្រង់ប្រសូតទ្រង់ត្រាស់ដឹងទ្រង់បរិនិព្វានក៏ក្រោមដើមឈើដូច្នេះយើងទាំងអស់គ្នាត្រូវតែចូលរួមថែរក្សាការពារព្រៃឈើសត្វព្រៃនិងសម្បត្តិធនធានធម្មជាតិនានានៅក្នុងប្រទេសកម្ពុជាឲ្យបានគង់វង្សតរៀងទៅដើម្បីជាផ្លូវនាំមកនៅសុខសន្តិភាពគឺសុខសន្តិភាពដល់មនុស្សសុខសន្តិភាពដល់សត្វសុខសន្តិភាពដល់ប្រៃឈើគឺសុខទាំងអស់គ្នាកាលណាយើងបំផ្លាញប្រៃឈើប្រៀបបានដូចជាបំផ្លាញជីវិតមនុស្សជីវិតសត្វហើយក៏អាចថាបំផ្លាញណាបរិស្ថានបំផ្លាញពិភពលោកច្រើនពោហើយក៏បំផ្លាញទីកន្លែងដែលប្រពុតទ្រង់ប្រសូតទ្រង់ត្រាស់ដឹងទ្រង់ប្រេតិភានដែរដូច្នេះអាត្មាសូមចម្រើនពរដល់ញោមញាតពុទ្ធបរិស័ទបងប្អូនជនរួមជាតិបើមានសទ្ធាជ្រះថ្លាក្នុងការជាវប្រពុតរូបដើម្បីតម្កល់ទុកនៅក្នុងព្រៃឈើគឺទាំងព្រៃសង់សហគមន៍រុក្ខវ័នខេត្តឧត្តរមានជ័យទាំងព្រៃមេតាធម្មជាតិខេត្តកំពង់ស្ពឺគឺអាត្មានឹងចាប់ផ្ដើមអំពាវនាវបណិបាតពីពេលនេះតទៅហើយជាថ្មីម្ដងទៀតសូមសម្ដែងថ្លែងអំណរអរគុណណាញោមឧបាសកលោកប៊ុនលេងឧបាសិកាអៀបឆៃគីមព្រមទាំងកូនចៅនៅសាន់តាណាកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកជាប្រពុតរូបមួយអង្គឧបាសិកាអៀបឆៃហុងឧបាសិកាអៀបឆៃហុងព្រមទាំងកូនចៅនៅឡុងបិចកាលីហ្វ័រញ៉ាអាមេរិកក៏ជាប្រពុតរូបមួយប្រអង្គពោហើយនឹងឧបាសកលោកមេងហូឧបាសកលោកមេងហូនៅប៉ារីសប្រទេសបារាំងជាប្រពុតរូបមួយប្រអង្គឧបាសិកាលោកមេងខូនព្រមទាំងកូនចៅនៅប៉ារីសប្រទេសបារាំងជាប្រពុតរូបមួយប្រអង្គឧបាសិកាតាន់កំប្រួនព្រមទាំងកូនចៅនៅសាន់តាណាកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកក៏ជាប្រពុតរូបមួយប្រអង្គបូនលោកប៉ាក់សម្បត្តិលោកប៉ាក់សម្បត្តិនិងអ្នកស្រីហុកចាន់ណូរ៉ិតអូហុកចាន់ណូរ៉ិតនៅសាន់តាណាកាលីហ្វ័រញ៉ាអាមេរិកព្រមទាំងកូនចៅជាប្រពុតរូបមួយប្រអង្គហើយស្វាប់ឧបាសិកាទូនរៃពូននឹងឧបាសិកាទូនចាន់រៃនៅសាន់តាណាកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកជាប្រពុតរូបមួយប្រអង្គហើយលោកស្រេងស្រុនស្រេងពូឧបាសកស្រេងស្រុនស្រេងព្រមទាំងកូនចៅនៅទីក្រុងញូម៉ាឃេតខេត្តអង់តារីយ៉ូប្រទេសកាណាដាជាប្រពុតរូបមួយប្រអង្គហើយនឹងឧបាសិកាខុនសោភ័ណ្ឌឧបាសិកាខុនសោភ័ណ្ឌឬសោភ័ណ្ឌខុនក៏ជាប្រពុតរូបមួយប្រអង្គដែរនៅឡុងបិចកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកដូច្នេះសូមជូនបន់ជូនកុសលមគ្គផលដល់ញោមញាតពុទ្ធបរិស័ទបងប្អូនជនរួមជាតិបើមានសទ្ធាជ្រះថ្លាសូមតេកតងមកកាន់ស្មាធិបលូនសវ៉ាតាមទូរស័ព្ទលេខ012 8383 ឬឆាតមក Facebook page www.facebook.com/sovatloon សូវាតលូនគឺ SOVATHLUON ឬ Facebook account www.facebook.com/loonsovat loon sovat គឺ LUONSOVATH ឬក៏តាម YouTube www.youtube.com/loonsovat លូនសូវាតគឺ LUONSOVATH អរគុណញាតិញោមសូមបានមេត្តាផលកសលផលបានអាយុវណ្ណៈ
សុខៈពលៈកើតមានដល់លោកនាងទាំងឡាយបានសុខសប្បាយសុខកាលសុខវិលីអពោហើយថ្ងៃនេះគឺ27មីនា2019បងសូមសុខចម្រើនបងជាងបានខ្លះហើយនៅលោកឲ្យឆ្លាក់ស្អីទេ